ចាំអូនមិនសិនឈូនឈុំស្នែគេបងសុំថែមិនទោះពីគេម្នាក់នោះទីដែរយកមកមកក្រោយបានមើលបាយបានថាអត់ញ៉ាំទេអូនដាស់សាយអូមេញ៉ាពេកប្រាប់យីហូចាស់ភ្លើងគេយកមកហើយអឺថាអីហ្នឹងខ្ញុំឈុំឈុំណាគី